ងគ្មានក្តីសុខធុញមែនទេឈប់ការទុកហើយចាស់ចេញហត់មែនទេគង់បន្តបើអស់ស្រឡាញ់ចង់ប្រាប់វិញថាអូនក៏គ្មានក្តីសុខពេញស្រឡាញ់យើងក៏នៅជាមួយគ្នាអស់ស្រឡាញ់គឺបែកគ្នាទៅគុំទុកពេលស្រឡាញ់នឹងរត់ញ៉ៃចង់ឃើញតែមុខពេលជួបមុខបងតែងថាមិនចង់គ្នាជាក្តីសុខបងពេលណាបងគ្មានអូនអូនអាចដកខ្លួនកុំឲ្យមានសំពីកាចាចិញមួយនេះថ្ងៃក្រោយជួបឬលែងជួបទីស្រីលើប្រងលេខាថែខ្លួនឲ្យល្អជួបមុខបងតែងថា